នេះជាការពិសោធន៍មួយបង្ហាញអំពីបញ្ជូនសម្ពាធអង្គធិរាជយ៉ាងដូចម្ដេចដូច្នេះបើសិនណាជាខ្ញុំឲ្យអ្នកគ្រូច្រកទឹកនៅក្នុងថង់នេះពេញហើយភ្ជិតមាត់ថង់នេះដោយចងរឹតកៅកៅស៊ូហ្នឹងហើយក្រោយមកខ្ញុំឲ្យអ្នកគ្រូចាក់ថង់ហ្នឹងអ្នកគ្រូអាចធ្វើការសន្និដ្ឋានមើលថាតើមានអ្វីដែលកើតឡើងខ្ញុំគិតថារបាញ់ទឹកនឹងចេញមកខុសខុសគ្នាដោយចាដោយកម្លាំងខុសខុសគ្នាដូច្នេះការទស្សន៍ទាយរបស់អ្នកគ្រូហ្នឹងតើវាត្រឹមត្រូវឬមិនត្រឹមត្រូវអាស្រ័យលើរឿងយើងធ្វើការពិសោធន៍មួយផ្ទៀងទៀងទាត់នៅបាតុភូតនេះចាអញ្ចឹងអ្នកគ្រូចាក់ទឹកចូលក្នុងថង់ប៉ុណ្ណឹងបានទេគ្រូបានហើយប៉ុណ្ណឹងបានហើយដាក់ខ្យល់ឲ្យច្រើនតិចផងលើកលើកឡើងវិញខ្ញុំចាក់ខាងណាក៏បានដែរចាក់ខាងណាក៏បានហើយនៅកម្ពស់ខុសគ្នាក៏បានដែរគ្រូបាទបាទអឺជើងអ្នកគ្រូសង្កេតឃើញយ៉ាងដូចម្ដេចខ្ញុំឃើញមានដំណក់ទឹកស្រក់មកតិចតិចអ្នកគ្រូអាចដឹងទេថាហេតុអីបានជាទឹកអាចស្រក់ចេញពីក្នុងថង់មកវិញហេតុអីខ្ញុំដឹងថាពេលយើងចោះមកជុលអញ្ចឹងវាអាចហូរចេញមកប៉ុន្តែខ្ញុំអត់ដឹងថាហេតុអីបានវាចេញអញ្ចឹងគឺថាពេលដែលអ្នកគ្រូចោះទឹកហ្នឹងទឹកហ្នឹងចេញពីក្នុងថង់មូលហេតុមកពីទឹកជាអង្គធិរាវកាលណាប៉ះជាមួយនឹងថង់វាបង្កើតបានជាសំសំពីតបាទហ្នឹងហើយសំពីតនៅក្នុងអង្គធិរាវហ្នឹងដែលធាក់អង្គធិរាវហ្នឹងឲ្យចេញក្រៅថង់បាទតាមរុននេះហើយសំពីតរបស់វាហ្នឹងតើវាមានទឹកមានទឹកដៅវាគ្រប់ទឹកដៅទាំងអស់អាចឲ្យតែប៉ះមួយថង់កន្លែងណាបង្កើតសំពីតកន្លែងនោះដូច្នេះបើចោះប៉ះខាងគូថង់វាបង្កើតសម្ពាធនឹងគូថងប៉ះចំផ្ទៃជំហៀងបង្កើតសម្ពាធទៅចុះផ្ទៃខាងលើកើតផ្ទៃកើតសម្ពាធនៅខាងផ្ទៃខាងលើដូច្នេះបានគេថាសម្ពាធរបស់វាបង្កើតគ្រប់ទិសគ្រប់ទិសទីណាមានទិសដៅវាគ្រប់ទិសទីខាងលើក៏មានទិសដៅមកលើខាងក្រោមក៏មានទិសដៅទៅក្រោមពីជំហៀងក៏មានទិសដៅមកជំហៀងណាចា៎ដូច្នេះមិញអ្នកគ្រូចុះខាងជំហៀងអ្នកគ្រូសិបច្បាច់មើលតើវាបាញ់នៅខាងណាអូខ្ញុំអាចទៅកាត់ថងនេះបាទបាទច្បាច់ថងច្បាច់ពីលើច្បាច់ពីលើបាទបាទអូបាទឥឡូវយើងមើលខ្ញុំចោះពីក្រោមចោះពីក្រោមវាបាញ់មកក្រោមវិញបាទឃើញណាកម្លាំងទឹកខ្លាំងដូចគ្នាលោកគ្រូបាទឥឡូវខ្ញុំចោះពីលើចោះពីលើបាញ់ឡើងលើចាមិញខ្ញុំគិតថារុនណានៅក្រោមខ្លាំងជាងគេមានកម្លាំងខ្លាំងតែឥឡូវខ្ញុំឃើញថានៅលើនៅក្រោមខ្លាំងដូចគ្នាបាទបាទហេតុអីបានអញ្ចឹងលោកគ្រូបានស្គាល់ថាបាច់ថងពេលដែលអ្នកគ្រូច្បាច់សម្ពាធវាកើនដូច្នេះអង្គធិរាជបញ្ជូនកម្លាំងសម្ពាធនឹងទៅគ្រប់ទិសទីហើយមានទិសដៅគ្រប់ទិសដៅដែរទិសដៅឡើងលើក៏មានទិសដៅចុះក្រោមក៏មានមកចំហៀងក៏មានទាំងអស់ណាយើងឃើញនៅក្នុងពិសោធន៍របស់យើងស្រាប់ចា៎